សត្វទីពលព្យុះទី11ឈ្មោះយ៉ាជីនឹងធ្វើឲ្យខេត្តមួយចំនួនរបស់ព្រះរាជាណាចក្រកម្ពុជារួមទាំងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ប្រដណ្ដប់លើផ្ទៃដីចន្លោះពី45%ទៅ60%នេះបយងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមដែលចេញផ្សាយនៅព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2024តាមរយៈសេចក្តីជូនដំណឹងនេះក្រសួងបានបញ្ជាក់ថាព្យុះទី11ឈ្មោះយ៉ាជីមានឥទ្ធិពលលើខ្យល់មូសុងនិរតីដែលបក់លើសមុទ្រអាន់ដាមែនខណៈសម្ពាធទាបគ្របដណ្ដប់លើឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី3ខែកញ្ញាដល់ថ្ងៃទី5ខែកញ្ញាឆ្នាំ2024នៅតំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីនិងបច្ចឹមមានល្បឿនមធ្យម3ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី60%ចំណែកឯនៅតំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីនិងពីយប់មានល្បឿនមធ្យម3.25ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧដុង្គមានជ័យព្រះវិហារតឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវ៉ាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី45%រីឯនៅតំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម7.5ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី50%រលកសមុទ្រមានកម្ពស់មធ្យមអបបរមា1ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា2.75ម៉ែត្រ